កម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាគីណាមួយសម្រាប់ការឈឺចុកចាប់មួយគីណាលអ៊ីបុយសម្រាប់ព្យាបាលហើមក្រេតថ្លោះកម្ពុជាឡៃក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជានិងស៊ីម៉ង់អិនត្រីពេជ្រសុភរឹងសុភរជាប់ ជំរាបសួរលោកអ្នកស្ដាប់ជាទីមេត្រីអរគុណចំពោះភក្តីភាពរបស់លោកអ្នកនាងដែលបានបើកស្ដាប់កម្មវិធីព័ត៌មានជាខេមរៈភាសារបស់វិទ្យុបរិញ្ញអន្តរជាតិ AFE នៅពេលនេះម៉ោង 7យប់កម្មវិធីព័ត៌មានដោយស៊ុងសុភារីស្នាដំបងរាជធានីភ្នំពេញបានបដិសេធចំពោះសំណើសុំនៅក្រៅគុំរបស់លោកវ៉ាន់ប៉ៅជាថ្មីម្ដងទៀត កម្ពុជាត្រៀមលើកបញ្ហាទំនប់វារីអគ្គិសនីដនសហុងក្នុងកិច្ចប្រជុំនៅវៀតណាមលោកសុនចន្ទថនិយាយថាប្រព័ន្ធបច្ចេកវិទ្យាអ៊ីនធឺណិតអាចកាត់បន្ថយអំពើពុករលួយនិងជួយសម្រួលការផ្លាស់ប្តូរពាណិជ្ជកម្មរដ្ឋាភិបាលបដិសេធព័ត៌មានលក់សិទ្ធិនៃការចុះបញ្ជីកប៉ាល់ពាណិជ្ជកម្មដល់ក្រុមហ៊ុនបរទេសចំណែកព័ត៌មានអន្តរជាតិដោយសារការបាត់ជំហរ MS-76ឧបករណ៍តាមរោប្រអប់ខ្មៅត្រូវបានបញ្ជូនដល់តំបន់ស្វែងរកតែក្តីសង្ឃឹមមានតិចតួច សៀវភៅខៀវរបស់ជប៉ុនលើកឡើងពីការទាមទារកោះដុកដូពីកូរ៉េខាងត្បូងស្នាដំបងរាជធានីភ្នំពេញនៅព្រឹកថ្ងៃសុក្រទី4មេសានេះបានសម្រេចបដិសេធសំណើសុំនៅក្រៅឃុំរបស់លោកវ៉ាន់ប៉ៅជាថ្មីម្ដងទៀតការសម្រេចនេះធ្វើឡើងផ្អែកលើហេតុផលថាវត្តមានលោកវ៉ាន់ប៉ៅនៅក្រៅឃុំអាចប៉ះពាល់ដល់សន្តិភាពក្នុងសាធារណៈ ភរិយាលោកវ៉ាន់ប៉ៅនិងមន្ត្រីការទិសិទ្ធិមនុស្សបានសម្ដែងការខកចិត្តខ្លាំងណាស់ចំពោះការសម្រេចនេះដោយលើកឡើងថាតុលាការគួរតែគិតពីបញ្ហាសុខភាពរបស់លោកវ៉ាន់ប៉ៅជាធំអមរជនារីកា ជាថ្មីម្ដងទៀតនៅថ្ងៃសុក្រទី4មេសានេះចៅក្រមជំនុំជម្រះនៃសាលាដំបងរាជធានីភ្នំពេញបានបដិសេធចំពោះសំណើសុំនៅក្រៅឃុំរបស់លោកវ៉ាន់ប៉ៅប្រធានសមាគមប្រជាធិបតេយ្យអៃក្រិចសេដ្ឋកិច្ចក្រៅប្រព័ន្ធតុលាការបានលើកហេតុផលចំនួន3ទី1ការដោះលែងលោកវ៉ាន់ប៉ៅឲ្យនៅក្រៅឃុំអាចធ្វើឲ្យប៉ះពាល់ដល់សន្តិភាពសង្គមទី2ចំពោះបញ្ហាសុខភាពគឺគ្មានរបាយការណ៍បញ្ជាអំពីប្រធានពន្ធនាគារទេនិងទី3ចំពោះ
ตุลาการกาปีสิทธิมนุษย์ลีกาโดลูกอัมสำอางบานสำแดงการเคาะจิตครั้งนะจำปูกาสำหรับนี้ได้เลือกลางคาตุลาการโกแต่เกิดปัญหาสุขภาพระบาดลูกบอลเปิลจิตถมทะเยลูกบอลเปิลบานเรียบร้อยประแนกกระซ้ายแดงตะพนัยทา สกปรกเพียบระบาดโรคบอลเปิ้ลสัตว์ขนงสถานเพียบหยาบเยินหนึ่งทารกบอลเปิ้ลเตลกากาเพียบ้านในมณฑีเป็ดกลายปีปะเดซัดสำนาสำเนกลายคมระบาดโรคบอลเปิ้ลในไทยตีบุญเมษานี้ตลาดกากับบานปะเดซัดเลือกสำนาสำเนกลายคมระบาดโรคสกุลสมบัติปีศาจฟองได้โรคสกุลสมบัติปีศาจเชื่อมนุษย์มาเนี่ยในกรงจำนำเนี่ยตั้งภัยมวยเนี่ยได้กำปองจับคมในปอนธนีเกตระแปลงคล้องขนงไข่กำปองจามในไทยตีดับรำใบเมษาขังมก สลาดดัมบงเรียนชนิดลงไปหนึ่งบาสาวนาคาเป็นอ่องเชียซาเทรนะดัมเบิลจุ่มนมจุ่มแรกได้เลยสมนมเรียนหลบบอลปื้อหนึ่งจนจบเจ้าแตงอภัยปีแนบเสียงติดสาวนาการหนึ่งประเปิดตื้อดาวมีนวัตเมียนจนจบเจ้าแตงอภัยใบแนบผ่องได้กรมหลักทาหลบบอลปื้อเตอร์บานัญญาโทจับคล้วนกาปิดามคายมาคาราการลองตื้อในครองกาปัตติคณิมวยเราเวียนกรมกรรมกรหนึ่งกองกำลังตอบชัดยงปรำบุญระดับมวยในโรงจักรยันจินโลกตะบานบรรจุนตะการปอนธนีเกตระแปลงคล้อง ขนมคายกำปองจ้ำเชื่อมวยนางมนุษย์มาภัยปีนับเสียงติดก่อปัญตายกลายมกมนุษย์ปีเนี้ยเตอร์บานดอเล่นเอาเนยกลายคมบึง กันแนวปฏิปูกัมพูชีดักนอมดาวิลนิจูรามันไตรฮอนซานบานจะจังปีตีกรงพนมเปิ้ลในประเทศศกนี้ดับเบิลเตอร์โชรุ่มเกิดประชุมกัมพูลตีปีระบอบกันแนวกรรมธิการตุลเลมิกงได้หนึ่งบัตรเฟอร์ปิดไงตีบุญดอไงตีพรำแคมเมซานในตีกรงโฮจิมินห์ประเทศเวียดนามเกิดประชุมนี้บ้านการหลังสเปดได้รัฐบาลนั่งเชื่อมติดสังคมซีเวิลในบรรดาประเทศไปทางกรอมตุลเลมิกงกัมพงตอว่าอย่างคลั่งคล้าประชังหนึ่งกลุ่มร้องสร้างซองตุนุกเวียริยากิสรีดอนสะห้องระบอบประเทศลาวปฏิปู
ប្រធានគណៈកម្មាធិការជាតិទន្លេមេគង្គបានប្រកាសថាលោកបានដឹងអំពីការតវ៉ារបស់សង្គមស៊ីវិលប្រឆាំងជំទាស់ទៅនឹងគម្រោងសាងសង់ទំនប់វារីអគ្គិសនីដនសហុងរបស់ឡាវ លោកលឹមគៀនហោដែលជាប្រធានគណៈកម្មាធិការជាតិទន្លេមេគង្គផងដែរនោះបានអះអាងថាប្រទេសសមាជិកគណៈកម្មាធិការទន្លេមេគង្គទាំងអស់ត្រូវតែអនុវត្តតាមច្បាប់រដ្ឋាភិបាលកម្ពុជាថៃនិងវៀតណាមធ្លាប់បានសរសេរលិខិតតវ៉ាទៅកាន់ប្រទេសឡាវរួចហើយដើម្បីទាមទារឲ្យប្រទេសនេះអាចការសាងសង់ទំនប់វារីអគ្គិសនីនេះសិនដើម្បីទុកលទ្ធភាពឲ្យក្រុមអ្នកបច្ចេកទេសសិក្សាលំអិតអំពីផលប៉ះពាល់
ប្រប័យការសិក្សាអំពីផលប៉ះពាល់និងត្រូវដាក់ជូនគណៈកម្មាធិការទន្លេមេគង្គពិនិត្យនិងសម្រេចទំនប់វារីអគ្គិសនីដនសាហុងដែលមានថាមពល 260 មេហ្គាវ៉ាត់គឺជាទំនប់ដ៏ធំមួយក្នុងចំណោមគម្រោងទំនប់វារីអគ្គិសនីទាំង 12ដែលត្រូវគេគ្រោងសាងសង់នៅលើទួលទន្លេមេនៃទន្លេមេគង្គក្រោម ទំនប់នេះស្ថិតក្នុងតំបន់ស៊ីផាន់ដនក្នុងខេត្តចម្ប៉ាសាក់របស់ឡាវដែលមានចម្ងាយប្រមាណជា2គីឡូម៉ែត្រប៉ុណ្ណោះពីព្រំដែនកម្ពុជាបច្ចុប្បន្ននេះគម្រោងសាងសង់ទំនប់ដំណិហិនីដែលមានតម្លៃដល់ទៅ3,800លានដុល្លារកំពុងស្ថិតក្នុងដំណាក់កាលសិក្សាវាជាគម្រោងធំទី2បន្ទាប់ពីទំនប់សាយ៉ាបូរី វត្តមាននៃទំនប់វារីអគ្គិសនីដនសាហុងត្រូវបានក្រុមអ្នកការពារបរិស្ថានចាត់ទុកថាជាគ្រោះមហន្តរាយថ្មីមួយទៀតសម្រាប់ប្រជាជនដែលរស់នៅប៉ែកខាងក្រោមក្នុងប្រទេសថៃកម្ពុជានិងវៀតណាមដោយឡែកពលរដ្ឋខ្មែរជាង 6លាននាក់ដែលរស់នៅជុំវិញអាងទន្លេមេគង្គនិងទន្លេសាបត្រូវគេរំពឹងថានឹងទទួលរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរសូមបញ្ជាក់ថាកិច្ចប្រជុំកំពូលគណៈកម្មាធិការទន្លេមេគង្គលើកនេះនឹងផ្តោតលើប្រធានបទ ទឹកធម្មពលនិងសន្តិសុខស្បៀងនៅក្នុងបរិបទម្រែមរួលអាកាសធាតុសម្រាប់អាងទន្លេមេគង្គប៉ុន្តែបញ្ហាទំនប់វារីអគ្គិសនីដនសាហុងត្រូវគេរំពឹងថានឹងក្លាយជាប្រធានបទដ៏ក្តៅគគុកមួយក្នុងកិច្ចប្រជុំនេះ រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មថ្មីលោកសុនចន្ទថុលបានថ្លែងឲ្យដឹងថាក្រសួងពាណិជ្ជកម្មកំពុងធ្វើការលើបញ្ហាចំនួន2នោះគឺការបង្កើតឲ្យមានច្បាប់ពាណិជ្ជកម្មតាមប្រព័ន្ធអ៊ីនធឺណិតឬហៅតាមភាសាអង់គ្លេសថា e-commerce ដែលក្រុងនឹងចេញនៅខែកញ្ញាខាងមុខនិងការចុះវិញ្ញាបនបត្រប្រភពដើមឬហៅថា CO ថ្លែងនៅខាងមុខប្រាសាទបាយ័ននាខេត្តសៀមរាបក្នុងកម្មវិធីសម្ពោធរបស់ក្រុមហ៊ុន Google កាលពីយប់ថ្ងៃទី 3 មេសាលោករដ្ឋមន្ត្រីបានអះអាងថាចំពោះការងារទាំងពីរនេះគឺទី 1 ជាការបង្កើតទីផ្សារតាមប្រព័ន្ធអ៊ីនធឺណិតនិងទី 2 គឺដើម្បីកាត់បន្ថយអំពើពុករលួយសូមស្ដាប់លោកសុនចន្ទថុល e-commerce មិនតាក់ទងយើងចង់លក់អ្វីៗតាមអ៊ីនធឺណិតណាយើងចង់បង់អ្វីៗតាមអ៊ីនធឺណិតយើងត្រូវតែមាន e-commerce មាន e-signature អធិរនៅក្រសួងពាណិជ្ជកម្ម យើងកំពុងតែរៀបចំទិព្វប្រព័ន្ធកុំព្យូទ័រដើម្បីចេញលិញ្ញាបត្រប្រភពដើមនេះសិទ្ធិក្រអរយ៉ាងនេះតាមប្រព័ន្ធកុំព្យូទ័រដូច្នេះយើងមិនបាច់ចូលលេខាផ្ទាល់ដៃទេយើងចូលតាម e-signature ពេលយើងកាត់បន្ថយចំនួនរវាងមន្ត្រីរាជការជាមួយនឹងអ្នកយើងសារសម្ញថាអ្នករកស៊ីអ្នករត់ការរបស់ក្រុមហ៊ុនហ្នឹងវាអាចកាត់បន្ថយចំណាយក្រៅផ្លូវការបាន នេះជាគម្រោងធំពីររបស់រដ្ឋាភិបាលជាពិសេសនៅក្រសួងពាណិជ្ជកម្មនេះដើម្បីខិតបន្ថយពេលវេលាធ្វើCOកាត់បន្ថយពេលវេលាចុះឈ្មោះក្រុមហ៊ុនដើម្បីជួយសម្របសម្រួលជំនួយពាណិជ្ជកម្មនិងការទាក់ទាញវិនិយោគឲ្យមកដល់ទុនសុខយុធានទៀតដើម្បីបង្កើតការងារជួយប្រជាប្រដ្ឋខ្មែរធ្វើការងារនេះមិនការងារធម្មតាគឺការងារល្អមានប្រាក់បៀវត្សសមរម្យដែលអាចឲ្យប្រជាប្រដ្ឋយើងមានជីវភាពរស់នៅធូរធារបាន សម្ដីលោកសុនចន្ទថុលអំបញ្ញសំទោសលោកសុនចន្ទថុលអំបញ្ញមិនជាការរៀបរៀងដោយសុនមេសាដែលបានក្រោយពីបណ្ដាញសារព័ត៌មានមួយចំនួនបានចុះផ្សាយថារីករដ្ឋាភិបាលបានលក់សិទ្ធិនៃការចុះបញ្ជីកប៉ាល់ពាណិជ្ជកម្មមកនោះរដ្ឋាភិបាលបានចេញមកបដិសេធព័ត៌មាននេះក្នុងសន្និសីទការសាយមួយនៅទីស្តីការគណៈរដ្ឋមន្ត្រីនាព្រឹកថ្ងៃសុក្រនេះមន្ត្រីរដ្ឋាភិបាលអះអាងថាមិនបានលក់សិទ្ធិនៃការចុះបញ្ជីកប៉ាល់ពាណិជ
ដែលបានចុះផ្សាយព័ត៌មានថាកម្ពុជាបានលក់សិទ្ធិនៃការចុះបញ្ជីកប៉ាល់ឲ្យប្រទេសនោះថាគ្មានវិជ្ជាជីវៈនិងគ្មានក្រមសីលធម៌ដែលមានគោលដៅវាយប្រហាររដ្ឋាភិបាលកម្ពុជាលោកបានបញ្ជាក់ថារដ្ឋាភិបាលមិនបានលក់សិទ្ធិនៃការចុះបញ្ជីកប៉ាល់នៃកម្មនោះទេតែរដ្ឋាភិបាលបានរៀបចំអន្តរាគមន៍ដើម្បីជ្រើសរើសដៃគូសហប្រតិបត្តិការដែលជាក្រុមហ៊ុនមានសមត្ថភាពឯកទេសវិជ្ជាជីវៈក្រមសីលធម៌និងស្ថិរភា
ដោយសារស្ថាប័ននេះមានបញ្ហាច្រើនម្យ៉ាងទៀតកម្ពុជានៅមិនទាន់មាននាវាដឹកជញ្ជូនតាមសមុទ្រនៅឡើយទេបើតាមអ្នកនាំពាក្យរូបនេះក៏ចានីបានធ្វើឡើងបន្ទាប់ពីកម្ពុជាបានលុបចោលកិច្ចព្រមព្រៀងនៃការចុះបញ្ជីកប៉ាល់ពាណិជ្ជកម្មជាមួយស្ថាប័ន លោកផៃសិផានបានបញ្ជាក់ឲ្យដឹងផងដែរថាកន្លងមកកម្ពុជាបានលុបចោលកប៉ាល់ពាណិជ្ជកម្មចំនួន611គ្រឿងពីបញ្ជីនាវាកម្ពុជា
ដោយសារពួកគេមិនគោរពតាមលក្ខខណ្ឌមិនគោរពច្បាប់កម្ពុជានិងច្បាប់អន្តរជាតិជាដើម លោកសេងលឹមនៅប្រធានគណៈកម្មការអន្តរក្រសួងត្រួតពិនិត្យក្រុមហ៊ុនចុះបញ្ជីនាវាកម្ពុជាបានបញ្ជូនអំពីនីតិវិធីនិងបច្ចេកទេសនៃការចុះបញ្ជីនាវារបស់កម្ពុជាយ៉ាងច្រើនដល់អ្នកកសែតដើម្បីកុំឲ្យមានការភាន់ច្រឡំ លោកលើកឡើងថាមកដល់ឆ្នាំ2019នេះកប៉ាល់ដែលបានចុះក្នុងបញ្ជីនាវាកម្ពុជាមានចំនួន549គ្រឿងដោយមួយចំនួនបានដកចេញពីបញ្ជីទៅវិញគួរបញ្ជាក់ថាបញ្ហាកប៉ាល់បរទេសដែលដកទង់ជាតិកម្ពុជាបានកើតឡើងជារឿយៗពេលខ្លះកប៉ាល់មួយចំនួនដែលដឹកទំនិញខុសច្បាប់ឬគ្រឿងញៀនដែលត្រូវបានចាប់បានគឺជាកប៉ាល់ដែលមានទង់ជាតិកម្ពុជា បញ្ហានេះហើយដែលនាំឲ្យមានការសង្ស័យថាកម្ពុជាទំនងជាបានលក់សិទ្ធិនៃការចុះបញ្ជីកប៉ាល់ពាណិជ្ជកម្មទៅឲ្យបរទេសបន្ទាប់ពីបានបកស្រាយអំពីព័ត៌មាននេះលោកផៃស៊ីផានក៏បានលើកយកទិដ្ឋភាពច្បាប់មួយចំនួនទាក់ទងទៅនឹងការញុះញង់និងការប៉ះពាល់ដល់អាជ្ញាធររបស់រដ្ឋមកបង្ហាញដល់ក្រុមអ្នកកសែតផងដែរ ខ្ញុំសូមងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញដោយផ្ដើមចេញពីការរុករកជនហោះម៉ាឡេស៊ីអេឡាញ់ MS-770 តែបន្ទាប់ពីបានស្រង់វត្ថុខ្លះចូលមកវិភាកវត្ថុទាំងនោះមិនមែនជាបំណែករបស់ជនហោះម៉ាឡេស៊ីអេឡាញ់ដែលបានបាត់ខ្លួនកាលពីជិត1ខែកន្លងទៅទេយ៉ាងណាក៏ដោយគឺនៅតំបន់នោះហើយដែលរដ្ឋអំណាចម៉ាឡេស៊ីបានសន្និដ្ឋានថាជាកន្លែងដែលជនហោះនោះបានធ្លាក់លំអិតព័ត៌មានពីស្ដាដោយគុជគុនធីរាបន្ទាប់ពីបានធ្វើដំណើរអស់រយៈពេល5ថ្ងៃ4យប់មកនាវាអូស្ត្រាលីដែលដឹកឧបករណ៍ដើម្បីតាមស្វែងរកប្រអប់ខ
ដែលបញ្ចេញដោយប្រអប់ខ្មៅចំនួន2របស់យន្តហោះម៉ាឡេស៊ីអែរឡាញនៅបានសមុទ្រក្នុងជម្រៅ6000ម៉ែត្រដែលបានបាត់ខ្លួនកាលពីជិត1ខែមុនពលនៅថ្ងៃទី8មិនិនាតាមធម្មតាប្រអប់ខ្មៅរបស់យន្តហោះម៉ាឡេស៊ីអែរឡាញបាត់ខ្លួននោះអាចផ្ដល់រលកសញ្ញារបស់វាទៅក្នុងរយៈពេល30ថ្ងៃប៉ុណ្ណោះមានន័យថាបើលើសពី30ថ្ងៃទៅប្រអប់ខ្មៅនោះឈប់ផ្ដល់រលកសញ្ញាអ្វីទាំងអស់ហើយឧបករណ៍តាមស្វែងរកប្
ដែលបានបញ្ជាក់ថាប្រអប់ខ្មៅនឹងត្រូវបានបិទនៅថ្ងៃទី4មេសានេះគឺនៅសល់រយៈពេលតែ4ថ្ងៃគត់ដែលប្រអប់ខ្មៅអាចបន្តផ្ដល់រលកសញ្ញារបស់វានិងដែលឧបករណ៍ស្វែងរកអាចដឹងទីតាំងជាក់ច្បាស់របស់ប្រអប់ខ្មៅទាំងនោះ យ៉ាងណាក៏ដោយបេសកកម្មនៃការស្វែងរកប្រអប់ខ្មៅនោះត្រូវប្រើពេលយូរប្រៀបដូចជាការរាវរកមជ្ឈលនៅបាត់សមុទ្រដិនចឹងព្រោះតំបន់ដែលត្រូវស្វែងរកមានទំហំធំធេងណាស់តែវាជាកត្តាបង្កេតមួយដែលរដ្ឋអំណាចម៉ាឡេស៊ីនិងក្រុមហ៊ុនម៉ាឡេស៊ីអែរឡាញ់ទៅតែធ្វើដើម្បីស្វែងរកការពិតជូនក្រុមគ្រួសារអ្នកដំណើរទាំង 300 ជូនក្រុមគ្រួសារអ្នកដំណើរទាំង 277អ្នកដែលជិះនៅក្នុងយន្តហោះបាត់ខ្លួននោះ ជាប់នឹងការបាត់ជនហោះម៉ាឡេស៊ីអែរឡាញជើងហោះហើរ MS 370 កាលពីខែមីនានេះទំនងជាបានធ្វើឲ្យម៉ាឡេស៊ីដែលជាប្រទេសមួយរស់ដោយសារវិស័យទេសចរដែរនោះខាត់បងតម្លៃយ៉ាងច្រើនគោលដៅទេសចរក្នុងប្រទេសនេះដែលភ្ញៀវទេសចរចិនជាច្រើនតែងតែបានទិញអីវ៉ាន់កំពុងស្រកស្រុតចុះយ៉ាងគំហុកតាមពិតទេសចរជនជាតិចិនបានផ្ដើមបន្ថយការមកកំសាន្តតាមឆ្នេរសមុទ្រដ៏ល្អដោយឋានសួគ៌របស់ម៉ាឡេស៊ីបន្ទាប់ពីមានការអំព
នៅប្រទេសហ្វីលីពីនឆ្នាំសមុទ្រហ្វីលីពីនប្រាំបីអ្នកត្រូវបានចាប់ប្រកាន់ពីបទឃាតកម្មទៅលើអ្នកនេសាទតៃវ៉ាន់ម្នាក់ដែលត្រូវបានគេបាញ់សម្លាប់កាលពីឆ្នាំមុនហើយដែលការនេះបានបង្កឲ្យមានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចប្រឆាំងនឹងប្រទេសហ្វីលីពីននេះបើតាមការដឹងពីអាជ្ញាធរនៅថ្ងៃសុក្រនេះមន្ត្រីល្បាតឆ្នាំសមុទ្របានបើកការបាញ់ប្រហារកាលពីខែឧសភាទៅលើទូកនេសាទតៃវ៉ាន់នៅភាគខាងជើងជិត
ដោយសារតែរដ្ឋាភិបាលហ្វីលីពីនបានចេញមុខសុំទោសចំពោះរឿងនេះជាសាធារណៈ ដោយឡែកនាវឹកកូរ៉េខាងជើងពីរនាក់បានស្លាប់ដោយសារនាវាមួយដែលដឹកនាវឹកកូរ៉េខាងជើងឈ្មោះទៅប្រទេសចិនបានក្រឡាប់លិចនៅឯនាយសមុទ្រប្រទេសកូរ៉េខាងត្បូងនាវាដែលដោតទង់ជាតិម៉ុងហ្គោលីដឹកនាវឹកដល់6នាក់និងដៃខែតបានលិចនៅឆ្នេរខាងត្បូងប្រទេសកូរ៉េខាងត្បូងនាវឹក3នាក់បានត្រូវបានជួយសង្គ្រោះហើយមន្ត្រីកូរ៉េខាងត្បូងបានជ័យថាមនុស្សដល់6នាក់ផ្សេងទៀតបាននឹងកំពុងតែបាត់ខ្លួនមន្ត្រីកូរ៉េខាងត
ចំណែកក្រសួងការបរទេសកូរ៉េខាងត្បូងបានកោះហៅអាយកៈរាជទូតជប៉ុនប្រចាំទីក្រុងសេអ៊ូលឲ្យចូលជួបជាបន្ទាន់នៅថ្ងៃសុក្រនេះតាមពីភ្នាក់ងារព័ត៌មានជនហាប់កូរ៉េខាងត្បូងមិនសប្បាយចិត្តនឹងចង់តវ៉ាទៅភាគីជប៉ុនបន្ទាប់ពីក្រសួងការបរទេសជប៉ុនទៅបានចេញផ្សាយសៀវភៅខៀវប្រចាំឆ្នាំ2014ដែលបញ្ជាក់កម្មសិទ្ធិរបស់ជប៉ុនទៅលើប្រជុំកោះដុកដូដែលបច្ចុប្បន្ននេះកំពុងតែស្ថិតនៅក្រោមការគ្រប
ដែលបានចេញផ្សាយនៅព្រឹកថ្ងៃសុក្រនេះក្រសួងការបរទេសជប៉ុនបានសរសេរច្បាប់ច្បាស់ថាការទៀនទាយកប្រជុំកោះដុកដួលមកធ្វើជាដែនដីរបស់ជប៉ុនគឺជានយោបាយការបរទេសដែលក្រសួងត្រូវធ្វើនៅឆ្នាំ2014 ពលគឺក្រសួងនឹងសន្យាទៀនទាយកប្រជុំកោះនេះមកធ្វើជាទឹកដីរបស់ជប៉ុនឲ្យខានតែបានទៅតាមផ្លូវច្បាប់អន្តរជាតិ នៅក្នុងសេចក្តីប្រកាសព័ត៌មានក្រសួងការបរទេសកូរ៉េខាងត្បូងវិញបានសម្ដែងការខកចិត្តដែលជប៉ុនហ៊ានទាមទារជាថ្មីចង់គ្រប់គ្រងប្រជុំកោះដុកដូរបស់កូរ៉េខាងត្បូងតាមក្រសួងការបរទេសកូរ៉េខាងត្បូងការទាមទាររបស់ជប៉ុនបែបជានិយមនោះនឹងធ្វើឲ្យខូចខាតយ៉ាងធ្ងន់ធ្ងរដល់ទំនាក់ទំនងទ្វេភាគីជប៉ុន-កូរ៉េខាងត្បូងលើសពីនោះទៀតវានឹងធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរផងដែរដល់សន្តិសុខនិងសន្តិភាពន
នៅក្នុងសេចក្តីប្រកាសព័ត៌មានមួយទៀតនោះបានប្រកាសកោតទោសទៅលើសៀវភៅសិក្សាមួយរបស់ជប៉ុនដែលនៅក្នុងនោះរដ្ឋាភិបាលជប៉ុនបានសរសេរការប្រែឡើងវិញទៅលើប្រវត្តិសាស្ត្រទាក់ទងទៅនឹងប្រជុំកោះដុកដូដែលបានចាត់ទុកប្រជុំកោះនេះជាទឹកដីរបស់ជប៉ុន កូរ៉េខាងត្បូងបានរំលឹកទៅជប៉ុនថាផ្លូវចរចាដើម្បីស្ដារទំនាក់ទំនងរវាងប្រទេសទាំងពីរនិងនៅតែវែងតទៅទៀតដរាបណាជប៉ុនមិនព្រមបោះបង់ចោលនៅនយោបាយញុះញង់តាមរយៈការបន្តទាមទារយកកោះដុកដូពីកូរ៉េខាងត្បូងសូមបញ្ជាក់ថាទំនាក់ទំនងជប៉ុននិងកូរ៉េខាងត្បូងកាន់តែជួបភាពល្អកកចាប់តាំងតែពីប្រទេសទាំងពីរត្រូវបានជួបដឹកនាំដោយអ្នកនយោបាយអភិរក្សនិយមរៀងៗខ្លួន ភាគីកូរ៉េខាងត្បូងតែងតែរិញច្រានចោលនឹងការទាមទារយកប្រជុំកោះដុកដូពីសំណាក់ជប៉ុនសម្រាប់កូរ៉េខាងត្បូងប្រជុំកោះដុកដូតំណាងឲ្យឯករាជ្យភាពរបស់កូរ៉េខាងត្បូងហើយនិងតំណាងឲ្យការដោះរួចខ្លួនរបស់កូរ៉េខាងត្បូងរួចផុតពីអាណានិគមនិយមជប៉ុន នៅប្រទេសអាហ្វហ្កានីស្ថានអ្នកកាសែតស្រីម្នាក់មកពីប្រចាំប្រទេសបានត្រូវបាញ់សម្លាប់និងម្នាក់ទៀតរងរបួសធ្ងន់នៅក្នុងខេត្តកោសនៃភាគខាងកើតនៃប្រទេសអាហ្វហ្កានីស្ថាននៅថ្ងៃសុក្រនេះអ្នកនាំពាក្យប្រចាំសាលាខេត្តកោសបានបញ្ជាក់ថាស្ត្រីទាំងពីរនាក់ដែលជាអ្នកកាសែតត្រូវបានខ្មានកំភ្លើងនៅពេលឯកសណ្ឋានប៉ូលីសបាញ់សម្លាប់នៅព្រឹកថ្ងៃសុក្រនេះនៅក្នុងទីបញ្ជាការប៉ូលីសស្រុកអ្នកកាស
ដែលត្រូវបានក្មានកំភ្លើងបាញ់សម្លាប់នៅក្នុងទីក្រុងកាប៊ុលកាលពីថ្ងៃទី11មីនាកន្លងទៅនេះ វិទ្យុ បារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង
លោកណានៀងកំពុងស្ដាប់កម្មវិធីព័ត៌មានជាខណ្ឌរដ្ឋភាសារបស់វិទ្យុបរាងអន្តរជាតិ RFI ជាបន្តទីនេះលោកណានៀងនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលរួមមានដំបងគឺជានីតិភាពប្រចាំថ្ងៃដែលរៀបចំជូនដោយប៉ែនបូណាបានសម្ភាសន៍ជាមួយនឹងលោកច័ន្ទសវិតអនុប្រធានផ្នែកស៊ើបអង្កេតរបស់អង្គការអាតហុកពីដំណោះពីដំណោះស្រាយបញ្ហាដីធ្លីនៅភូមិឡពីងរបស់អង្គការអាតហុក ក្រុមមកគឺជានីតិព្រឹត្តិការអន្តរជាតិប្រចាំថ្ងៃដែលរៀបចំដោយអៀងសុកមិញថ្ងៃនេះសុកមិញនឹងចូលខ្លួនមកជម្រាបជូនលោកអ្នកអំពីដំណើរការសន្តិភាពអ៊ីស្រាអែលប៉ាឡេស្ទីនអាចឆ្លាប់មុនការបដងទៀតបន្តមកទៀតលោកអ្នកនេះនៅបានស្ដាប់នីតិបទយោការដែលបានសំណព្វលើកឡើងពីកញ្ញាសំថារ័ត្នជំនះការរិះគន់ដើម្បីភាពល្បីល្បាញជាមួយក្បាច់គុនរបស់កតាខ្មែរនិងនៅចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិសហគមន៍ខ្ម
ជាប្រចាំថ្ងៃរបស់វិសុយើងនៅថ្ងៃនេះគឺលោកច័ន្ទសូវេតអនុប្រធានផ្នែកស៊ើបអង្កេតរបស់អង្គការអាថុកថ្ងៃនេះអង្គការអាថុកបានដើរតួសម្រាប់សម្រួលដោះស្រាយបញ្ហាដីនៅភូមិឡពីងដែលមានទំនាស់ជាមួយក្រុមហ៊ុន KDC ដែលលោកបានផ្ដល់កិច្ចសម្ភារជាមួយវិទ្យុបារាំងអន្តរជាតិ AFE ដើម្បីឆ្លើយនៅសំណួរទាក់ទងបញ្ហាដីធ្លីដែលលោកកំពុងតែតាមដានហើយនឹងអន្តរកម្មដោះស្រាយលោកច័ន្ទសវេតពេលនេះលោកកំពុងស្ថិតនៅខេត្តកំពង់ឆ្នាំងដើម្បីចូលរួមតាមដានដោះស្រាយបញ្ហាដីធ្លីមួយករណីដែលជាជម្លោះរ៉ាំរ៉ៃរវាងប្រជាពលរដ្ឋនៅឃុំឡពីងជាមួយនឹងក្រុមហ៊ុន KDC នេះជាទំនាស់ដែលអូសបន្លាយជាយូរមកហើយបើខ្ញុំចាំមិនភ្លេច
ដែលមានទៅជាក់ស្ដែងមានឯកសារគ្រប់គ្រាន់នោះក្រុមហ៊ុននឹងផ្ដល់ជាសំណងពិតជាលុយតែម្ដងការដំណោះស្រាយបែបនេះនឹងជាដំណោះស្រាយសមស្របដែលលោកគិតថាអាចទទួលយកបានដែរទេ បាទពីនិតទឹកមើលស្ថានភាពបងប្អូនប្រជាពលរដ្ឋគាត់ថាគាត់លែងមានជំនឿហើយនេះជាជំនឿចុងក្រោយគាត់ថាកន្លងផុតមកការជជែកគ្នាអំពីការរត់ដោះស្រាយរឿងបញ្ហាដីនេះគឺមិនអាចត្រូវដោយព្រះការទេទៅលើកនេះជាលើកចុងក្រោយដែលរៀបចំឡើងដោយសមាគមអាត់ហុកដែលមានលោកសំយ៉ាងគីជាអ្នករៀបចំធ្វើតាមដើម្បីបង្កើតគណៈកម្មការវិញ្ញាណខាងសាលាខេត្តជាមួយអាជ្ញាធរមូលដ្ឋានជាមួយនឹងខាងក្រុមហ៊ុន ហើយការដោះស្រាយនោះគឺជាអញ្ជើញបងប្អូនប្រជាពលរដ្ឋមកជួបផ្ទាល់មួយគ្រួសារម្ដងមួយគ្រួសារម្ដងហើយឲ្យពលរដ្ឋទាំងអស់នោះអ្នកដែលពាក់ព័ន្ធនឹងរឿងសំណងដីនេះបង្ហាញឯកសារពាក់ព័ន្ធថាខ្លួនពិតជាម្ចាស់ដីទៅម្ដងអញ្ចឹងខ្លួនមានសង្គមដីប៉ុន្មានគឺគេអនុញ្ញាតឲ្យមានក្រុមគណៈកម្មការពិនិត្យមើលហើយជួមមើលដោយក្រុមសិទ្ធិមនុស្ស រីឯពលរដ្ឋហើយនិងក្រុមហ៊ុនគេចរចាគ្នាគេនិយាយគ្នាថាលោកសង្ឃបណ្ឌិតមកតើនេះអាចជាគំរូមួយទេក្នុងការដោះស្រាយបញ្ហាជំនួសផ្សេងៗទៀតលោកបាទខ្ញុំគិតថាវាមិនមែនជាគំរូទេតើពលរដ្ឋជាមួយនឹងបញ្ហាជំនួសដែលគ្នាមួយនេះយើងគិតថាពលរដ្ឋសូមប្រាប់ពីនេះគឺជាពលរដ្ឋមួយដែលតស៊ូជាងគេហើយបាទហើយមានពលរដ្ឋមួយចំនួននោះគឺបានជាប់គុកហើយមានអ្នកខ្លះនោះកំពុងតែទទួលរងការចោទប្រកាន់ ក្នុងនោះក៏មានសមត្រីសង្គមជីវលផងដែរតែកំពុងជួបប្រណាំងនៅតុលាការបាទហើយឥឡូវនេះមានអ្នកសួរមួយចំនួនគាត់អត់ទាន់ទទួលយល់ព្រមនៅក្នុងការដោះស្រាយជំនួនគាត់អត់ទាន់ទទួលយល់ព្រមនៅក្នុងការដោះស្រាយជំនួនគាត់អត់ទាន់ព្រមព្រៀងគ្នារីឯពលរដ្ឋមួយចំនួនទៀតនោះគឺគាត់អត់ទាន់ព្រមព្រៀងគ្នាក្នុងការទទួលយកនៅសំណងរបៀបជីវលអញ្ចឹងទេគាត់ចង់បានដី ຈັ່ງໃນປະຫາຍປະຫາຍໄດ້ຕັດຈຶ່ງກັບຄູສາທີ່ຕາປະຊາຊົນສະຫຼົບຕ່າງອອດໄດ້ມີຈຳນວນບັດດີຄລີຂອງສົມນົມເລື່ອງ 1 ນັ້ນມີຈຳນວນປະມານຄູສາອະໄປໄດ້ຊິ
ការសិក្សាទេវកម្មសមាគមអាផុកទីដើមដំបងយើងបានរកឃើញមានផុសសម្បូរសាតែក្រោយពីមានការសិក្សារួមគ្នារវាងក្រុមការងារឧទាហរណ៍ដូចជាក្រុមការងារខាងផ្នែកសុខាភិបាលមកធ្លាប់ចូលមកសិក្សាជាមួយសមាគមអាផុកជាមួយអ្នកជំនាញជាងជាងផងដែរគឺយើងរកឃើញមានការសិក្សាទីគ្រូសាដែលមានដំណោះជាមួយក្រុមហ៊ុន KCD នេះបាទលោកចាន់សុវេតលោកបានតាមដានដំណើររឿងនេះជាយូរមកហើយ តែលោកបានមើលឃើញមូលហេតុអ្វីពិតប្រាកដដែលបណ្ដាលឲ្យការដោះស្រាយបញ្ហាហ្នឹងដោះមិនបានហើយអូសបន្លាយជាច្រើនឆ្នាំរហូតមកដល់បច្ចុប្បន្នយើងបានសម្លឹងឃើញអំពីការជាប់គាំងនៅក្នុងរឿងរ៉ាវទាំងអស់ដីធ្លីមិនចំពោះសកម្មភាពឡប់ពីនេះទេករណីស្ទើរតែគ្រប់ទូទាំងប្រទេសហើយបញ្ហាសំខាន់ជាងគេគឺកង្វះខាតការដោះស្រាយរបស់អាជ្ញាធរមានសមត្ថកិច្ចដើម្បីឲ្យគួរការច្បាប់ជាធរមាន រងដំណោះស្រាយរងការនៃវិធីដោះស្រាយគឺការចេញពីអាជ្ញាធរមានសមត្ថកិច្ចតែកន្លងផុតមករឿងបញ្ហាដំណោះដីធ្លីដែលជាប់ខាំងរ៉ាំរ៉ៃដូចជារឿងភូមិឡប់ពីនេះគឺដោយសារតែការមិនយកចិត្តទុកដាក់ពីអាជ្ញាធរមានសមត្ថកិច្ចនេះឯងការដែលអាជ្ញាធរមានសមត្ថកិច្ចមិនព្រមយកចិត្តទុកដាក់ដោះស្រាយដូចជាលោកមានប្រសាសន៍មិញតើមកពីសមត្ថកិច្ចទាំងនោះគ្មានលទ្ធភាពដោះស្រាយឬមួយក៏មានសម្ពាធ ពីថ្នាក់លើពីអ្នកមានអធិបុលទៅលើពួកគេនៅក្នុងករណីដែលវាជាប់ពាក់ព័ន្ធដែលមានភាពរ៉ាំរ៉ៃរបៀបអញ្ចឹងបើសិនជារឿងនោះវាតាមឯងធម្មតាមិនដល់ថ្នាក់រ៉ាំរ៉ៃអញ្ចឹងទេតែថាតែរឿងនោះវាមានសម្ពាធពីភ្នាក់ងារខាងបាលឬក៏អាចថាមន្ត្រីមានអំណាចដែលមានលក្ខណៈជិតស្និទ្ធជាមួយនឹងមន្ត្រីរដ្ឋាភិបាលនៅទីនោះឡើយហ្នឹងគឺជាទូទៅគឺឃើញមើលករណីដែលវាជាប់ពាក់ព័ន្ធទៅជាករណីពលរដ្ឋសង្គម
ដែលលោកសង្កេតឃើញថាមានច្រើនករណីដែលរឹតដែលជាប់ពាក់ព័ន្ធទៅនឹងអ្នកមានអតិពលដែលជាករណីមួយពិបាកដោះស្រាយស្មារតីគំនិតថាពីថ្ងៃទី16យើងបានជួយសង្កេតទៅតែមួយដោយជួយយុទ្ធនាការដាក់ពាក្យបង្កឹងរឿងដែលគ្នាដែលជាប់ខ្លាំងកន្លងផុតជាមកហើយយើងរកឃើញមានមករយប្រាំករណីដែលជាករណីប៉ណ្ណឹងជាបឋមដំបូងនៅថ្ងៃទី14ហើយយើងនឹងកំពុងតែពិនិត្យសាររឿងឡើងវិញ នៅតាមនៅក្នុងទៀតតែកំពុងជួបពាក់ព័ន្ធនៅលក្ខណៈកម្មការដោះស្រាយវិបត្តិនេះក្នុងស្រុកខ្លះខេត្តនិងជាតិហើយជាពិសេសនៅក្នុងដំណើរការក្តីនៅក្នុងតុលាការផងដែរបាទលោកច័ន្ទសវេតដូចជាលោកបានមានប្រសាសន៍បញ្ជាក់ហើយអង្គការអាចហុករបស់លោកក៏ដូចជាអង្គការលីកាដូដែរបានចេញលបាយការណ៍ដេកលីជាបន្តបន្ទាប់ហើយចាត់ទុកថាបញ្ហាដេកលីនៅតែមានភាពធ្ងន់ធ្ងរដដែលមិនតែប៉ុណ្ណោះស្ថានភាពហាក់ដូចជាកាន់តែធ្ងន់ធ្
ក៏ជាជំនួយនឹងក្រុមហ៊ុនទីច្រើននៃការកើតឡើងនៅដំណោះនេះគឺក្រុមហ៊ុនត្រូវពិគ្រោះបានទទួលសិទ្ធិពីរដ្ឋាភិបាលក្រុមហ៊ុនមិនបានបំពេញកាតព្វកិច្ចឲ្យបានសមស្របទៅតាមលក្ខខណ្ឌដែលធ្វើកិច្ចសន្យានោះទេហើយរដ្ឋាភិបាលខ្លួនឯងក៏ខ្វះការចូលរួមទុនទៅលើការអនុវត្តរបស់ក្រុមហ៊ុនដែរទី2យើងឃើញថាដោយសារថាក្រុមហ៊ុននេះមិនបានគោរពនូវគោលការណ៍ច្បាប់ហើយការផ្ដល់ដីសម្បត្តិធ្វើឡើងមកគ្មានការសិ
លោកចន្ទវេតកាលពីថ្ងៃម្សិលមិញរដ្ឋាភិបាលតាមរយៈក្រសួងដែនដីនគរូបនីយកម្មនិងសំណង់បានបដិសេធចោលទាំងស្រុងរបាយការណ៍របស់សង្គមស៊ីវិលដែលអះអាងថាទំនាស់ដីធ្លីនឹងមានសភាពធ្ងន់ធ្ងរហើយក៏កើនឡើងអីជាដើមក្រសួងនេះបានបង្ហាញរបាយការណ៍មួយដែលបញ្ជាក់ឃើញថាទំនាស់ដីនៅកម្ពុជានោះមានតិចតួចទេមិនដូចជាសង្គមស៊ីវិលអះអាងទេពោលគឺទំនាស់ដីធ្លីនឹងយ៉ាងច្រើនណាស់ត្រឹមរបាយការណ៍ណីក្នុង1000ក្បាលដីដ
ហើយយើងបានចុះធ្វើការឃ្លាំមើលនឹងចំណុចតាមដានយើងមានការទទួលនៅពីបណ្ដឹងយើងគាត់នៅកន្លែងមើលនៅទីក្រុងភ្នំពេញឧទាហរណ៍ដូចជាករណីកូរ៉េកូឡាករណីបង្កករណីបណ្ដឹងទីលេខ
mình chặt cái dây chuyền chuyền cái đầu tiên họ bị chìm lại hàng cái kia bị giảm đấy, nên con mang bao xoay đã bác, nên cái mình tính nhé, nhưng như hai thì một trên hai sắp giải cùng, giải gần cùng tập thay ra chỉ mỗi mình ta cao đặt bóng để thì chỉ hai mỗi chiếc lớn phanh hai cao vòng quanh ba đấy, lại thôi lại đòi cầm đi sắp đầu cả để cho một bộ phận nào tạm thị trấn từ cô nhiều bài trả sẽ tạo một việc máy đấy. Cứ thưa mến, đừng cứ nhắn thật thưa mến, còn tại thưa ấp tròn trong, cái nữ chi tăng đây tầm nọ. Bởi xong mà chỉ thưa mến xong chi tăng đây tầm nọ, bác sai thì biết chi ca, hạt được quốc cam, bác định chia lệ xôn muốn, hắn là nhóm kết tập ở xã. Còn tại thưa mến, vẫn cứ cô gặp đại nhiên tầm nọ, cứ nơi cái tầm nọ, tại thưa chỉ là phương lò tiền chắn, để tê đại quốc nào xong hào y thang trong đi sắp tầm vọng quên đây, rất là thang, nhưng mà bán được lại không y tầm nọ, lại khá kết thúc. Trong một bàn rất thông dựa đầy khi bóng vòng vòng chiếc bóng cho tất cả mọi người họ linh xếp đó là kê trong những sắc tử vòng vén cứ vòng vén ở trong vòng vén vòng vén vòng vén chứ không phải lắm. Chỉ rõ thạp bị báo mà sân mình đáy tạm được dạy ra xuống được rồi đàn đầy rụp này dạy cắm nó kì bàn bằng hai anh tha rõ thạp bị báo bàn đọc sài chỉ bây một bụi cứ tìm mũi tạm được dạy cả chốt bằng chi đầy chi bóng bón tí tí cả vọt chạy đấy tạm bật bằng chi xôn mũi để miền cồng lịch sắc cho thuộc cái trang ấy hay nó tí bây nó nguyên cả chốt bằng chi đấy để miền lại cả nạc đạch đời lại chiếc thòng giờ rốt chàng bây một bụi nó cứ thả rõ thạp bị báo xùm rạch bàn đó bàn cầm ở sức chung bằng chi bộ rốt đó từ chiêng bây liên buôn sài bàn ấy đâu. Được chứ nè, miền lấy thả thùm nó đấy chứ chỉ chẳng trọng bàn cắt bằng thòi hỏi. Mình nên đi, bọn con chỉ môi nâng phanh là hai tầng ngọt với tầng ngọt. Nên chàng bắt đầu mình chi bàn đây chiêng bây liên bàn nó. Cứ chỉ riêng môi chàng bắt đầu đây, bàn đây chung bằng chi bộ rốt. Án nâng như chỉ riêng xong sau. Tầm tay bây giờ chàng ở dây, mình chỉ ẩm phi một sửa nhà chẳng nôn bây một sửa nhà. Còn ta chô rôn chừng này, tập ra thì viết đây khi chung bằng chi bộ rốt. Mình còn xong xong là lão ý, để sao đã tầm ngọt đến đây khi nơi chàng bộ chiến. Nên miền chán còn là chỉ bằng thăm nơi chung bằng tay, chỉ mà cô mạng đọc mấy mấy. Nên rồi hốt đông rồi chàng cả rồi này đã ơi. Nên được chứ mà lúc chuyên tìm mơn cô sai nó. Chẳng thật ra thằng là biết những ai xa thòm thôi bạn đi. Nhưng mà tôi xóa lòng tí mốc sửa nhà này rồi thật bị báo một bên người ta bật đạch. Còn tại sao một bên người ta bật đạch nữa. Mà men cho luôn chừng này trong các đọc sai vì cái đầy khí chung tôi rồi thì. Thế còn là chỉ ra một bên người ta bật đạch trong các đầu măng căm chất chung tôi rồi. Và đời xa tại ở phía chỉ trong cao lý nông niếm lúc chỉ sẽ cảm ơn chương ông ca xung cung sử vô mặt để thư ca vẹn bọn được đầy trí ní. Tới lúc miên dục bó là với đó tôi ơi cờ xuống chung niên được bỏ ra thạc bị báo đầm bấy đọc sai bánh hạp đầy trí ní ở bàn chạp bạn. Những trang bàn hỏi thì nhạc nghe được thạc bị báo vì cha rồi nà nâng kịch cư từ lờ đây để cầm phong tất cả mình đừng ngọt. Chắc máy là chỉ hỏi được chìa nâng mà đã khai mùi chừng luôn được chìa nâng hàng sập xuống khai được chết. Khai có phần ạc gì, khai có phô sạch. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Mình hãy thuê lại đòi khoác ra cho rung tiên thật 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 bản đề. Hãy đọc thật thật bản của phố quốc đây tại tất cả nơi kết trạng của bạc trà đồng viên trong trường công sĩ vơ diễn chỉ môi nâng nhạc nghe đọc thật thật bản làm bây giờ chúng rất nhờ dịch thật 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 ខាងសមាគមបានហុកទទួលស្នើសុំឲ្យរដ្ឋាភិបាលពន្យល់នៅដំណាក់ក្រុមការងារក្នុងការដែលចុះទៅធ្វើការដោះស្រាយជំនួសទៅពីជួយពលរដ្ឋទាំងឲ្យបានឆាប់រួមរាន់ដល់ពលរដ្ឋដែលវាសាមិនដល់ហើយអញ្ចឹងសូមឲ្យពលរដ្ឋដែលមានចំណុចនេះអាចមានសិទ្ធិក្នុងការបង្កកម្មការផលលើដីចំណុចនោះខ្ញុំសូមថ្លែងអំណរគុណសាជាថ្មីចំពោះលោកច័ន្ទសវេតអនុប្រធានផ្នែកស៊ើបអង្កេតរបស់សមាគមអាត់ហុកដែលបានផ្ដល់កិច្ចសម្ភារជាមួយលោក
កម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាគីណាមួយសម្រាប់ការឈឺចុកចាប់មួយគីណាអ៊ីបុយសម្រាប់ព្យាបាលហើមក្រេកខ្លោះកម្ពុជាឡៃក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជានិងស៊ីម៉ង់អិនត្រីពេជ្រសុភរឹងសុភើចប់ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ នៅថ្ងៃប្រហ័សទី3មេសាអ៊ីស្រាអែលបានប្រកាសជាផ្លូវការមិនដោះលែងអ្នកទោសប៉ាឡេស្ទីនក្រុមទី4ជាក្រុមចុងក្រោយទេដោយសំអាងថាប៉ាឡេស្ទីនមិនគោរពកិច្ចសន្យានិងបានទាមទារឲ្យប៉ាឡេស្ទីនបង្ហាញតុល្យការនៃកិច្ចចរចាត្រីភាគីអាមេរិកអ៊ីស្រាអែលប៉ាឡេស្ទីនកន្លងមកសេចក្តីសម្រេចចិត្តរបស់អ៊ីស្រាអែលបានព្រមច្រានដំណើរការចរចាសន្តិភាពឲ្យធ្លាក់ក្នុងជ្រោះដ៏គ្រោះថ្នាក់និងមានអនាគតមិនជាក់លាក
ដែលនឹងចូលមកឆ្លើយឆ្លងជុំវិញដំណើរការសន្តិភាពអ៊ីស្រាអែលប៉ាឡេស្ទីនអាចស្លាប់មុនកាលម្ដងទៀត
ជំរាបសួរសុកមិញចាស់ជំរាបសួរសិទ្ធិរីសុកមិញបន្តពីបានចរចាពេលដោះលែងអ្នកទោសប៉ាឡេស្ទីនក្រុមចុងក្រោយម្ដងរួចមកហើយនៅល្ងាចមិញអ៊ីស្រាអែលបានប្រកាសជាផ្លូវការមិនដោះលែងអ្នកទោសទាំងនោះស្របតាមលក្ខខណ្ឌនៃកិច្ចព្រមព្រៀងដើម្បីដំណើរការចរចាសន្តិភាពទេមិនតែប៉ុណ្ណោះអ៊ីស្រាអែលកំពុងតែរៀបតន្តកម្មមួយខ្សែដាក់លើប៉ាឡេស្ទីនទៀតតើអ៊ីស្រាអែលមានហេតុផលអ្វីបានជាសម្រេចយ៉ាងដូច្នេះទៅស
ទីបួននេះឡើយសេចក្តីសម្រេចចិត្តនេះធ្វើឡើងនៅក្នុងពេលដែលភាគីទាំងពីរគឺអ៊ីស្រាអែលនិងប៉ាឡេស្ទីនព្រមទាំងអាជ្ញាកណ្ដាលអាមេរិកបានជួបប្រជុំគ្នាអស់រយៈពេលយ៉ាងយូរស្ទើរតែពេញមួយយប់ទល់ភ្លឺទើបតែម្ដងដោយគ្មានលទ្ធផលសម្រាប់អ៊ីស្រាអែលហេតុផលគឺបណ្ដាមកពីប៉ាឡេស្ទីនបាន ប្រកាសទៅសុំចូលជាសមាជិកអង្គការអន្តរជាតិភ្ជាប់ខ្លួនទៅក្នុងសន្ធិសញ្ញានិងអនុសញ្ញាអន្តរជាតិចំនួន15កាលពីថ្ងៃទី1ខែមេសាក៏ប៉ុន្តែខាងប៉ាឡេស្ទីនវិញប៉ាឡេស្ទីនបានពន្យល់ការពីខ្លួនតបមកវិញថាទង្វើរបស់ខ្លួនដែលងាកទៅរកអង្គការអន្តរជាតិនោះគឺធ្វើឡើងក្រោយពេលដែលបានឃើញនិងបានដឹងបានឮអ៊ីស្រាអែលមានជំហរមិនស្មោះត្រង់លើកពេលដោះលែងអ្នកទោះក្រុមចុងក្រោយនេះការដោះលែងអ្នកទោះ ប៉ាឡេស្ទីនដែលគ្រោងធ្វើជានំបងឡើយតាំងពីថ្ងៃទី20ប្រាំបួនមីនាម្នាក់ក៏ប៉ុន្តែត្រូវបានលើកពេលវិញហើយឥឡូវនេះគឺលែងមានតែម្ដងដើម្បីធានាឲ្យការដោះលែងអ្នកទោះក្រុមចុងក្រោយនេះប្រព្រឹត្តទៅបាននៅក្នុងក្របខ័ណ្ឌស្វែងរកការចរចាសន្តិភាពឲ្យតំបន់ដាំបូព៌ាអាចប្រកបទៅដោយលទ្ធផលនិងមានភាពជឿជាក់ទាំងអស់គ្នានោះអាមេរិក បានខំនឹងសុកចិត្តបូជាអ្នកទោសចារកិច្ចដែលតុលាការអាមេរិកកាត់ទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតជាថ្នូរលួងអ៊ីស្រាអែលក៏ប៉ុន្តែអ៊ីស្រាអែលនៅតែមិនព្រមដោះលែងទៀតតាមការពិតសូភារីភាគីទាំងពីរសុទ្ធតែអះអាងថាចង់រកសន្តិភាពឲ្យតំបន់ដាបូព៌ាភាគីទាំងពីរនេះ បានសារល្បងពីភាសាគ្នារាប់សឹកម៉ោងដែរមុននឹងឈានដល់ការសម្រេចចិច្ចផ្លូវការនេះក៏ប៉ុន្តែការពិភាក្សានោះបានត្រឹមតែខ្លាចទៅជាការគម្រាមកំហែងគ្នាទៅវិញទៅមកអ៊ីស្រាអែលគម្រាមដាក់ទណ្ឌកម្មបិទគប់សកម្មភាពរបស់ប៉ាឡេស្ទីនសេរីភាពក្នុងវិស័យទូរគមនាគមន៍ឬក៏ការបង្កការបង្វែរពន្ធដារលក្ខណៈឯខាងប៉ាឡេស្ទីនវិញក៏ប្រកាន់ជំហរដាច់ខាតដែរថាមិនដកខ្លួនជាដាច់ខាតចេញពីអង្គការស្ថាប័នអន្តរជាតិ តែបហេតុជាអាចនឹងផ្ដឹងផ្ដល់តុលាការប្រឆាំងនឹងអ៊ីស្រាអែលថែមទៀតផងខ្ញុំចង់បញ្ជាក់បន្តិចសុភារីត្រង់ថាការពីប្រមួនខែមុនក្រោមការប្រួយផ្ដើមរបស់លោកប្រមុខការទូតសហរដ្ឋអាមេរិកចនខេរីកិច្ចព្រមព្រៀងចរចាដោយផ្ទាល់រវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនបានកើតមានឡើងដើម្បីស្វែងរកសន្តិភាពឲ្យតំបន់ដាំបូព៌ាដោយភាគីទាំងពីរនោះត្រូវសន្យារួមគ្នាថាខាងភាគីអ៊ីស្រាអែលត្រូវដោះលែងអ្នកទោសនយោបាយប៉ា
ដែលមានសមត្ថភាពអាចវាយប្រហាររឺក៏រករឿងនយោបាយរបស់អ៊ីស្រាអែលទេដូច្នេះពេលនេះអ៊ីស្រាអែលមិនដោះលែងអ្នកទោស Palestine គ្មានអ្វីដែលត្រូវគោរពកិច្ចសន្យានោះដែរការសម្លាក់កំហុសដាក់គ្នាជារឿងងាយធ្វើទេប៉ុន្តែផលវិបាកអាចនឹងធ្ងន់ធ្ងរខ្លាំងសារ៉ាអាមេរិកដែលដើរតួយ៉ាងសំខាន់ក្នុងដំណើរការស្វែងរកសន្តិភាពលើកនេះបានថែមទាំងប្រឡូយពាក្យគម្រាមចង់ចេញពីការចរចាផងសូមបញ្ជាក់នេះមានន័យថាជាការស្វែងរកសន្តិភាពឲ្យតំបន់ដើមបូព៌ាដែលលោកប្រមុខការទូតអាមេរិកចនឃឺរីខំគោះកកាយស្រោចទឹកចាក់គល់ចិត្តមួយឆ្នាំមកនេះត្រូវបញ្
ដែលបានប្រឹងប្រែងរកសន្តិភាពដែលលោកចនខេរីបានផ្ដួចផ្ដើមមកតាំងពីប្រាំបួនខែមុនគឺវាបានដើរមកដល់ផ្លូវតរច្រកឬក៏ថាវាស្លាប់មុនដល់ថ្ងៃបញ្ចប់ទៅហើយ លោកចនខេរីក៏បានទទួលស្គាល់ដោយខ្លួនឯងទៀតថាសេចក្តីសម្រេចចិត្តរបស់អ៊ីស្រាអែលមិនដោះលែងអ្នកទោសនេះ មិនបានសម្រួលការងារលោកទេហើយលោកក៏ទ្រង់ជាចង់ដកដៃនៅឈប់ខ្វល់លើចំនួនដរ៉ាំរ៉ៃនេះដែរដូច្នេះថ្ងៃនេះលោកចនខេរីបានលុបចោលដំណើរទស្សនកិច្ចនៅអ៊ីស្រាអែលដែលទស្សនកិច្ចនោះនៅក្នុងដៃលោកមានកញ្ចប់ធ្នូគឺអ្នកទោសដូរអ្នកទោសដើម្បីទៅលួងអ៊ីស្រាអែលតែអ៊ីស្រាអែលនៅតែរឹងដដែល ហើយម្សិលមិញនេះទៀតជាមួយនឹងការអំពាវនាវឲ្យភាគីអ៊ីស្រាអែលនិងប៉ាឡេស្ទីនទាំងពីរនាក់ ប្រឹងសង្គ្រោះដំណើរការចរចាសន្តិភាពលោកប្រមុខការទូតអាមេរិកបានប្រឡូយពាក្យបែបប្រមានថាសេចក្តីសម្រេចស្វែងរកសន្តិភាពគឺជាកម្មសិទ្ធិរបស់ភាគីជម្លោះគឺភាគីអ៊ីស្រាអែលនិងភាគីប៉ាឡេស្ទីនហើយគ្មាននរណាម្នាក់ឬក៏ភាគីទី3អាចដាក់បង្ខំនិងចរចាជំនួសភាគីទាំងពីរនោះបានឡើយដំណើរការចរចាអ៊ីស្រាអែលនិងប៉ាឡេស្ទីននេះបើតាមអ្វីដែលជាគំនិតរួចដើម
នឹងកាត់បង្កើតឡើងដោយលោកក៏ចនខេរីនោះគឺនឹងត្រូវបញ្ចប់នៅថ្ងៃទី20ប្រាំបួនមេសាខាមុខនេះហើយហើយគ្មានទេសនាវិស័យណាមួយដែលថានឹងអាចមានការបន្តការចរចាដូចជាការគិតទុកការពីដើមសប្តាហ៍នោះទេប្រសិនបើការចរចានេះត្រូវបរាជ័យសុភារីហើយអាមេរិកក៏អស់ទឹកចិត្តក្នុងការទ្រទ្រង់ឲ្យមានដំណើរការចរចាមែននោះ នោះសន្តិភាពនៅតំបន់ដើមបូព៌ាពិតជាត្រូវរងគ្រោះខ្លាំងមែនទែនការចរចាបរាជ័យសន្តិសុខរបស់អ៊ីស្រាអែលអាចនឹងរងគ្រោះខ្លាំងជាងការដោះលែងអ្នកទោសប៉ាឡេស្ទីននៅបន្ថែមចំនួន26នាក់នោះទៅទៀតអ្នកដែលរងគ្រោះនឹងរងផលវិបាកច្រើនជាងគេគឺសន្តិសុខខាងអ៊ីស្រាអែលជាក់ស្ដែងគ្រាន់តែបានដំណឹងឈប់លែងមានការដោះលែងអ្នកទោសប៉ាឡេស្ទីនភ្លាម ក្រុមអ៊ីស្លាមជ្រុលនិយមហាម៉ាស់ប៉ាឡេស្ទីននៅតំបន់ហ្គាហ្សាបានផ្លោងគ្រាប់ទម្លាក់លើភៀកខាងត្បូងរបស់អ៊ីស្រាអែលក៏ប៉ុន្តែជាថ្មីម្ដងទៀតសុភារីអ្នកទទួលខុសត្រូវរបស់អ៊ីស្រាអែលទាំងអស់សុទ្ធតែដឹងនឹងទទួលស្គាល់ថាឃើញខាងអ៊ីស្រាអែលដែលរងការខូចខាតខ្លាំងជាងគេពីការសម្រេចចិត្តមិនព្រមមកដោះលែងអ្នកទោសរបស់ប៉ាឡេស្ទីនដែលធ្វើឲ្យការចរចាក៏អាចនឹងត្រូវបញ្ចប់ជីវិតដោយខ្លីយ
កញ្ញាសំថារតគឺជានារីខ្មែរម្នាក់ស្ថិតនៅក្នុងចំណោមនារីខ្មែរដ៏តិចតួចដែលចូលចិត្តវឹកហាត់កីឡាផ្នែកវាយទាត់ធាក់នាងត្រូវបានអញ្ជើញឲ្យទៅចូលរួមក្នុងការបង្ហាញក្បាច់គុនរបស់កតោខ្មែរនៅទីក្រុងប្រាសាធារណរដ្ឋឆេកនៅក្នុងកម្មវិធី One Blood Project នៅជាការរៀបរាប់របស់នារីវ័យក្មេងម្នាក់ឈ្មោះសំថារតនារតគឺជាស្ត្រីខ្មែរម្នាក់ស្ថិតក្នុងចំណោមស្ត្រីខ្មែរដ៏តិចតួចដែលចូលចិត្តហ្វឹកហាត់កីឡាផ្នែកវាយទាត់ធាក់ដោយសារតែចំណុចពិសេសនេះហើយបានធ្វើឲ្យនារីរបស់កតោខ្មែរកញ្ញាសំថារតដែលមានដើមកំណើតកាជានៅជំរំសាយធូក្បាលព្រំដែនថៃបានក្លាយជាពេជ្រនារីម្នាក់គត់ដែលត្រូវបានអញ្ជើញឲ្យទៅចូលរួមក្នុងការបង្ហាញក្បាច់គុនរបស់កតោខ្មែរនៅទីក្រុងប្រាសា
ខ្ញុំចង់ជួយនឹងតែនេះខ្ញុំចង់ជួយនឹងតែនេះអឺឃើញចុះខ្ញុំតែនឹងដោយសារគេមកសម្ភារខ្ញុំនៅឆ្នាំ2007ខ្ញុំនៅឆ្នាំ2007រួចហើយគេមកសម្ភារពីជីវិតស្ត្រីយើងនឹងហើយយើងគេហាត់កីឡាវ័យបដាអញ្ចឹងតាមមានសម្ភារយ៉ាងម៉េចពីគ្រួសារខ្លះព្រោះនៅស្រុកគាត់ក៏មានស្រីអឺរ៉ុបម្នាក់គាត់អ្នកបដាដែរហើយក៏មានបញ្ហាគ្រួសារគេហាមឃាត់អញ្ចឹងដែរអញ្ចឹងគាត់សម្ភារអឺស្ត្រីនៅស្រុក ເຊັກນັ້ນຫນ່ວຍໃຫ້គាត់ມາສັມພິນຍົມເພິ່ນອັນຈັ່ງເລື່ອງຕັ້ງປີນະບໍ່ຍົມຊ່ວຍគាត់ນັ້ນຄືໂດຍຄືຍັງគាត់ມາສັມພິນສະຖານໃນក្នុងບັນຕຸກໂຕຍຫນ່ວຍນິລີລະບົບກະຕາຄ້າໄດ້ຕາຍຄູນຄໍປ້າຍປີສັດໄຕຄ້າໂດຍໃຈຈິດນຸບານຮຽບລົບຖານີ້ຄືຊິເລືອກທີ 1 ໃຫ້ແລະນຽງບານບັງຫານກະບັດຄຸນລະບົບກະຕາຄ້າຈຸມួយນັ້ນນິລີອໍຣົບມະເນຍໄດ້ສັນດາຍກະບັດຄຸນຫນ່ວຍໄທ ជាក្បាច់គុណដែលប្រជាជននៅទីនោះស្គាល់គ្រប់គ្រប់គ្នាអញ្ចឹងគាត់ធ្វើមួយថៃខ្ញុំស្លៀកបុកតោហើយខ្ញុំធ្វើគុណខ្មែរជាងខ្ញុំធ្វើមិនអញ្ចឹងយើងស្ទាត់ស៊ីបយើងសំគ្នាយើងវាយគ្នាឲ្យទោះនេះខ្ញុំមើលអញ្ចឹងហើយបន្ទាប់ពីសំគ្នាវាយគ្នាហើយខ្ញុំក៏សម្ដែងធ្វើមួយគុណបុកតោមួយឲ្យគេមើលគេថាថ្លៃយុគនោះខ្ញុំក៏បានខ្ញុំធ្វើគុណខ្មែរ ជាមួយស្រីរ៉ុបអ្នកហ្នឹងក៏ឈ្មោះអេវ៉ាគាត់ធ្វើមួយថៃសំត្រុតបានបញ្ជាក់ថារាល់ការសម្ដែងក្បាច់គុណរបស់កតោម្ដងម្ដងគឺធ្វើឲ្យអ្នករាល់គ្នាសប្បាយមើលនិងសរសើរមិនដាច់ពីមាត់នោះទេប៉ុន្តែជាមួយនឹងការអបអរសាទរនេះសំត្រុតក៏បានបង្ហាញការអអន់ស្រពន់ចិត្តខ្លះដែរដោយសារតែខាងអ្នករៀបចំកម្មវិធីនេះមិនបានចាក់បទភ្លេងក្បាច់គុណរបស់កតោខ្មែរនៅពេលថារត់សម្ដែងបែរជាទៅចាក់បទភ្លេងគុណមួយថៃទៅ
ແລະມີອີ່ຫຍັງຈອງກະບັນຈັ່ງຢູ່ຮ່ວມກະຖາປົກເປັນໄດ້ສິລະປະໃຫ້ກະບັດແກງຈົກົງກະຖາຄືມາວ່າໂດຍໂດຍຄາໃນក្នុងຄົນວີຮູ້ຮະເວີກທີ່ມີຄິດຕົນຄົນໃຫ້ໃຫ້ມີກາຍຄ້າຄືຖ້າຈິງກະບັດແກງຈົກົງມາຊ້ອຊ້ອໂດຍຄ້າក្នុងປະລັງໂດຍມີວິນຍານຕະຫນ່ວຍຫມົດ ហើយខ្ញុំចម្លែងហើយខ្ញុំមកអញសួរថាមិនបានអត់ដេញភ្លេងខ្ញុំអញ្ចឹងខ្ញុំមិនបានតវ៉ាអីជាតឹងសរសៃកអូប៉ុន្តែខ្ញុំបង្ហាញពីការដែលខ្ញុំអន់ចិត្តហើយខ្ញុំប្រាប់ថាខ្ញុំមកនឹងអីដែលសំខាន់បំផុតគឺខ្ញុំចង់
ពើឲ្យភ្លេងវប្បធម៌គុណខ្មែរខ្ញុំចេញឲ្យទាំងអស់គ្នាបានដឹងហើយគេក៏សុំទោសខ្ញុំគេថាគេច្បុកច្បល់ហើយពេលវេលាគ្មានតបីនាទីបើគាត់ដែរហៅភ្លេងគាត់អត់ចេះគាត់ស្គាល់គាត់ស្គាល់តែភ្លេងមួយថ្ងៃអញ្ចឹងខ្ញុំគួរក្បាលគេគឺមួយថ្ងៃនឹងមុនតែទោះជាយ៉ាងណាក៏ដោយថារត់បានមកជិតថានេះជាជំហានដំបូងដែលកញ្ញាបានបង្ហាញឲ្យគេស្គាល់គុណខ្មែរហើយជាបន្តបន្ទាប់គេនឹងអាចស្គាល់កាន់តែច្បាស់ ក្រោយពីការសម្ដែងរបស់ខ្ញុំយកថ្ងៃនោះមកខ្ញុំមានអារម្មណ៍ថាខ្ញុំបានធ្វើអ្វីយ៉ាងមួយទៀតសម្រាប់ហោះឈ្មោះខ្មែរឲ្យប្រទេសឆែកនឹងគាត់បានស្គាល់តាមពិតគេស្គាល់ថាកម្ពុជាវិញចេញចោលហើយប៉ុន្តែយើងចង់ឲ្យគេស្គាល់នៅវប្បធម៌ក្បាច់គុនយើងទៀតសំខាន់មែនទែនព្រោះមួយថ្ងៃក៏ធ្វើជាមុនយើងទៀតអញ្ចឹងខ្ញុំគិតថាខ្ញុំជា ចាប់ដើមមានមនុស្សចង់ចាប់អារម្មណ៍ស្គាល់ប្រទេសយើងហើយក្នុងដំណើរទៅកាន់សាធារណរដ្ឋឆេកក្នុងទ្វីបអឺរ៉ុបរយៈពេល10ថ្ងៃក្នុងនាមជាភ្ញៀវកិត្តិយសក្នុងកម្មវិធី ខ្ញុំបានសុំទោសតាមFacebook ដែរថាខ្ញុំធ្វើនឹងមកពីបើយើងអត់មានការចូលរួមគេទេគេនៅតែមិនមានឈ្មោះខ្មែរឡើងលើរិញទោះបីជាអពតើកម្មវិធី ទៅចូលរួមជាភ្ញៀវកិត្តិយសនឹងសម្ដែងជាមួយនឹងនារីអរ៉ុបម្នាក់ដែលចូលចិត្តហ្វឹកហាត់ប្រដាល់នៅពេលដែលអ្នកជុំវិញខ្លួនបានរើអើងតាមខ្ញុំស្ដាប់ឯកសារខ្ញុំមើលតាមសម្ដីគាត់និយាយទៅគាត់ថាពេលហ្នឹងគាត់លួចលាក់គាត់មិនហាត់លួចលាក់អត់មានប្រាប់ម៉ែឪគាត់ដឹងតែពេលថ្ងៃគាត់ឡើងវ៉ៃម៉ែឪគាត់ដឹងមកពីតាមមិត្តភក្តិដទៃទៀតអញ្ចឹងម៉ែឪគាត់ដូច អត់ពេញចិត្តនឹងឲ្យគាត់ធ្វើអញ្ចឹងហើយគាត់ខាងអញ្ចឹងពេលហ្នឹងគាត់ដូចថាមានសម្ពាធផ្លូវចិត្តតិចតួចដែលថាគាត់ចង់ធ្វើឲ្យលែងមានគ្រួសារអត់ពេញចិត្តអីហ្នឹងវាគិតមកខ្ញុំវិញស្ដៀងរឿងខ្ញុំដែរខ្ញុំដូចគ្នាហ្មងប៉ុន្តែស្ងាត់ខ្ញុំដូចខ្ញុំធ្លាប់បាននិយាយពីមុនមកខ្ញុំនៅតែជាយាមធ្វើទៅមុខទោះបីវាជាមិនមានអីផលយ៉ាងស្មាប់ផ្ទាល់ខ្លួនខ្ញុំច្រើនប៉ុន្តែសម្រាប់ប្រទ
ដែលបានហ្វឹកហាត់លើកីឡាល្បុក្កតោនិងបានជួយផ្សព្វផ្សាយកីឡាបុរាណខ្មែរនេះតាមរយៈវីដេអូឃ្លីបខ្លីៗជំនួយសកម្មភាពនៃការហ្វឹកហាត់និងការសម្ដែងរបស់ពួកគេទៅលើបណ្ដាញប្រព័ន្ធអ៊ីនធឺណិតដើម្បីឲ្យមានឈ្មោះបោះសម្លេងទាំងនៅក្នុងស្រុកនិងនៅលើពិភពលោកចាប់ដើមហាត់ពីដំបូងខ្ញុំអត់ដែរឡើងបាយលើរេងទេខ្ញុំគ្រាន់តែហាត់សម្ដែងធម្មតាប៉ុន្តែពួកគាត់ จับดามผ่านการเป็นจุดเสียไปทางใส่ไอ้ทหารไว้เองจังเวียนมันดามันอ๋อสมัยที่ครูนเจเนอรี่กูแต่เนื้อเตี้ยมือไม้มืออื้อเธอกาเตี้ยเองจังเงินท่าคือนั่งเวียนย่างไอ้เหี้ยหอบปอนชนะไว้ขวายใส่ขวายเป็นจังเงินแต่เราปิดดามใส่ขวายยังออกคลังในก่อนที่เนี่ยจุ่มบังไว้เยอะตึกได้จังนั่นจังยังจังไอ้วัฒนธรรมยังมีคลาสลังเวงสมัยไอ้ใส่ ใส่ไม้คลิ้งๆแล้วจังเอาปกติคลังน้องวิญญาณตามระยะกีฬาระบบกระต่ายนี้ทารถก็บานจังเตอร์สำได้ในประเทศมุ้ยจำนวนผ่องได้โดยเชียร์ประเทศกรีกันทบงประเทศเวียดนามประเทศญี่ปุ่นนั่งจงกรายนี้ทารถก็บานป้อมน้อมกีฬาระบบกระต่ายนี้เตอร์การประเทศเช็กสถิตในขนมทวีปรบผ่องได้กล่าวปีจีเนี่ยกีฬาระบบกระต่ายในรีไฮนู ทารถก็เติร์กบานเชื่อเรื่องเอาดาตูสำแดงในขนมสายผิวยนต์ตีมวยระบอนเนียงเรื่องกันดับใดที่กรงปะจึงกงจนบอดในขนมสายผิวยนต์ขมายตีมวยนู้ทารถบานปราปราขบักกุลระบกตาขมายดำใบดาตูสำแดงที่เนี่ยวิตอบบานจางลอขนมเนียงจีสตรายขมายมือรูปทารถ
បានបញ្ជាក់ថាអ្វីៗដែលនាងបានធ្វើគន្លងមកនេះមិនមែនដើម្បីយកឈ្នះចិត្តចំពោះអ្នកជំនាញដែលរិះគន់នាងនោះទេប៉ុន្តែអ្វីដែលនាងបានធ្វើនោះនោះគឺដើម្បីផ្លាស់ប្ដូរការគោរពរបស់ពួកគេថានារីក៏អាចធ្វើអ្វីៗបានដោយបរិបោះផងដែរហើយជានេះទៅទៀតនោះគឺនាងបានជួយឲ្យវប្បធម៌ក្បាច់គុនបុរាណខ្មែរដែលមានអាយុ900ឆ្នាំមកហើយនោះឲ្យពិភពលោកបានស្គាល់ខណៈដែលកីឡារបស់កតោនេះកំពុងត្រូវបានរីករាលដាលពីបាកម្ពុជាជំរុញ
ដែលបានដឹកនាំរឿងដោយលោកសិតប៉ូលីនត្រូវបានដឹកនាំរឿងដោយលោកសំប៉ាទីស្ភូដំណាងយកទៅសម្ដែងនៅលើឆាកក្នុងប្រទេសបារាំងរឿងអាណាស៊ីសរសេរជាភាសាបារាំងនិងត្រូវបោះពុំក្នុងប្រទេសបារាំងនិយាយពីជីវិតពិតលេចចូលជាមួយការស្រមៃរបស់យុវជនខ្មែរម្នាក់ដែលបានបន្តខ្លួនឯងថាជាអ្នកនាំចម្រៃដល់ប្រទេសកម្ពុជាសូមស្ដាប់ការរៀបរៀងដោយឈឹមបុប្ផា ការងារស្វែងជាមួយឆ្នាំបាននាំឲ្យសិល្បករយ៉ងបាទីស្ភូសម្រាប់ពន្ទុករបស់ខ្លួនរឿងប្រឡំលោកអាណាស៊ីស្រិតបានដកស្រង់ចេញពីសិភៅនិងត្រូវលាតត្រដាងចេញជាទស្សនវិភាពនៅលើឆាកក្រុមហ៊ុនខ្សែដែលចូលរួមបង្កើតឡើងនៅកូនខ្មែរដែលនៅក្នុងនោះមានយ៉ងបាទីស្ភូជាម្ចាស់ប្រតិកម្មរឿងដកខាងនេះយ៉ងបាទីស្ភូដែលជាអ្នកផ្ដួចផ្ដើមគំនិតដំបូងគេគឺជាមនុស្សតែម្នាក់ដែលតាំងការងារគ្រប់មុខគេគឺជាអ្នកស
សរសេរសម្រួលរឿងប្រលោមលោកអាណាស៊ីសមកជារឿងលខោនអាណាស៊ីសរឿងអាណាស៊ីសជារឿងដែលស្មុគស្មាញសម្បូរដោយព័ត៌មានច្រើនអ្នកនិពន្ធបានរៀបរាប់ពីសម័យច្រើនដូចជាលន់នល់សង្គមរាជនិយមសម័យខ្មែរក្រហមដោយរួមបញ្ចូលទាំងជីវិតផ្ទាល់ខ្លួនរបស់អ្នកនិពន្ធផងនេះគឺនៅមិនទាន់និយាយពីការវិភាគបែបទស្សនវិជ្ជារបស់អ្នកនិពន្ធទៅលើសម័យកាលដែលគាត់រស់នៅម្យ៉ាងទៀតរឿងអាណាស៊ីសគឺជាស្នាដៃអសសិលដែលគេសរសេរឡើងមិនមែនសម្រាប់ធ្វើជារឿងខោនខ្ញុំជួបការលំបាកនៅត្រង់ចំណុចនេះបើទោះខ្ញុំសរសេរនឹងគោរពស្ទីលសរសេររបស់គាត់ប៉ុន្តែខ្ញុំត្រូវបង្ខំចិត្តកែទម្រង់ខ្លះដើម្បីអាចយករឿងសរសេរលើក្រដាស់មកបំផ្លែងចេញជារឿងខោនដូចថា pour que ce texte qui n'était pas destiné à ça puisse devenir un objet théâtral. Quelle malédiction souille mon âme! La veille, dans une station de taxi à Montmartre, j'ai beaucoup pleuré. Les yeux collés sur la première page d'une lettre venue du pays. Je l'avais relu plusieurs fois et les mots se brouillaient dans ma tête. J'avais compris pourtant que mes parents, dont la santé n'était pas solide, étaient morts de faim et de maladie pendant la déportation de Phnom Penh et que leur corps avait été abandonné à même la boue sans sépulture. Je pleurais dans mon taxi, au milieu des Parisiens. ម្ចាស់រឿងលោកកំបោឈ្មោះវ៉ាស៊ីចេះមានគំនិតប្លែកៗដើម្បីកែច្នៃរឿងលខោនអាណាស៊ីសឲ្យមានភាពទាក់ទាញជៀសវាងនូវភាពធុញទ្រាន់របស់ទស្សនិកជនដែលត្រូវស្ដាប់ការរៀបរាប់រយៈពេល1ម៉ោងរបស់តួអង្គសំខាន់ចុងបាទីសភូមានគំនិតថ្មីប្លែកដែលបានបញ្ចូលនៅក្នុងគំនូរជីវចលភាពយន្តឯកសារនិងសំឡេងវិទ្យុរួមផ្សំជាមួយនឹងសិល្បៈរាំច្រៀងនៅលើឆាកគំនូរជីវចលភាពយន្តឯកសារសុទ្ធតែបង្កើតឡើងដោយកូនខ្មែររស់នៅស្រុកបារាំងដែលយ៉ាងបាទីសភូបានប្រមូលមកចូលរួមនៅក្នុងស្នាដៃបង្កើតរបស់ខ្លួន Certaines personnes ne vont pas comprendre jusqu'aux subtilités. Mais enfin, មិនយល់ស៊ីជម្រៅពីអត្ថន័យខ្លឹមសាររបស់ពាក្យវោហារស័ព្ទរបស់លោកសុតពូលីនដែលតាមពិតទៅបង្កប់ដោយអត្ថន័យដ៏ជ្រាលជ្រៅគេអាចមិនយល់គ្រប់ពាក្យគ្រប់អត្ថន័យដែលអ្នកនិពន្ធបានសរសេរប៉ុន្តែគេប្រហែលជាអាចទទួលដឹងអារម្មណ៍ខ្លះពីក្នុងរឿង Anarchist ដោយខ្ញុំនៅពេលបានអានរឿង Anarchist ដំបូងខ្ញុំមានអារម្មណ៍ថាមានអ្វីដែលចង់ផុសចេញពីក្នុងចិត្តខ្ញុំយ៉ាងហោចបានជាខ្ញុំសម្រេចចិត្តដំឡើងរឿងនេះចេញជាលខោនលើឆាកខ្ញុំអាចប្រើការសម្ដែងលើឆាកដើម្បីបញ្ជាក់អត្តន័យចង់បានរបស់ពាក្យនិងដើម្បីបញ្ចេញអារម្មណ៍ឲ្យអស់របស់អ្នកនិពន្ធខ្ញុំគិតថារាល់ទស្សនវិជ្ជាគ្រប់ជនជាតិមិនថាពួកគេមានចំណេះដឹងបារាំងស្ទើរមិនសូវស្គាល់ទស្សនវិជ្ជាឬមិនសូវស្គាល់ប្រវត្តិកម្ពុជាក្តីក៏ប៉ុន្តែពួកគេនៅតែអាចយល់សាច់រឿងនេះ
រឿងដែលនិយាយពីបរិភពម្នាក់ដែលបានពន្លិចជីវិតរបស់ខ្លួនចូលក្នុងស្រមោលអន្តរការដោយសារតែព្រឹត្តិការណ៍មួយដែលខ្លួនគេជឿថាជានិមិត្តដើមមកកោះហើយឯស៊ីណូទីហ្វៀសាទូអង្គបន្តខ្លួនឯងថាគឺជាដើមហេតុដែលបង្កឲ្យកម្ពុជាជួបរឿងអពមង្គលខ្មែរក្រហមសម្លាប់មនុស្សសម្លាប់ឪពុកម្តាយរបស់អ្នកនិពន្ធនិងសម្លាប់ប្រជាជនខ្មែរជាទូទៅដែលរួមមានទាំងសាច់ញាតិគ្រួសាររបស់អ្នកសម្ដែងចាំបាទីសភូផងដែរ បាទទោះបីជាមិនបានជួបរងគ្រោះផ្ទាល់ដោយរបបខ្មែរក្រហមយ៉ាងបាទីសភូទទួលអារម្មណ៍ថាការជឿចាប់របស់គេបានផុសចេញពីក្រអៅបេះដូងនៅពេលដែលគេចាប់ផ្ដើមនិយាយពីការជឿចាប់របស់តួអង្គនៅក្នុងរឿង Quand on va voir un spectacle, le pel qui chôle mou le khan mouy, qui m'en mène chong ka chư chap tol khluon rebo nè sam dain tip, pon tae qui chong khuyn ka chư chap pet pet rebo tu ong khnong rương. Phim ao tiêu hò mouy, nè khnong chot dael tu ong vire ni yei pi pong mặt đai, mật phẹt trâu khmai kra hom sam lap chư bàn to mặt tuap rư bong ôn chư đồn mouy mặt nè, dael bàn si sạch con ai nút, dàm bay ruo khnong chư non khmai kra hom khnong pi ba nâng tốt bà rõm nà. Quand tae ni yei pi ka chư chap le khnong sam mai khmai kra hom khnong jong បាទទីហ្វូដែលមានឪពុកម្តាយធ្លាប់រងគ្រោះនៅសម័យនោះនិយាយដឹកដល់ការស្លាប់របស់គ្រួសារផ្ទាល់ខ្លួនខ្ញុំនោះហើយជាគ្រោះថ្នាក់ដែលខ្ញុំត្រូវប្រយ័ត្នប្រយែងខ្លួនមិនបណ្តោយខ្លួនឲ្យដើរហួសតាមទំនាក់ទំនង Et ça c'était quelque chose voilà qui était à la limite de ce qu'il ne fallait pas franchir. អាឡាស៊ីស្គូជាប្រឡំលោកខ្មែរសរសេរជាភាសាបារាំងដែលនិយាយពីបរិភពម្នាក់ធ្វើការជាអ្នករត់តាក់ស៊ីនៅក្នុងទីក្រុងប៉ារីតួអង្គវីរៈដែលគេជឿថាគឺជាលោកសុតពូលីនម្ចាស់អ្នកនិពន្ធនោះបានរត់គេចចេញពីកម្ពុជាមករស់នៅក្នុងស្រុកបារាំងមុនពេលដែលខ្មែរក្រហមចូលកាន់កាប់ភ្នំពេញនៅឆ្នាំ1949ចិត្តត្រាំនៅឆ្នាំ1949ចិត្តត្រាំនៅក្នុងពេលរងចាំអតិថិជននៅកន្លែងទេសចរមុំម៉ាត់ អ្នកបាក់តាក់ស៊ីវីរៈបានអានកាសែតដឹងថាឪពុកម្តាយរបស់គាត់ត្រូវបានខ្មែរក្រហមសម្លាប់អង្គុយជិតរាងកាយនារីអង់គ្លេសម្នាក់ដែលរបួសក្បាលដោយសារតែគូស្នាក់កន្លាប់ឡានតាក់ស៊ីរបស់គាត់វីរៈរៀបរាប់ពីជីវិតវ័យក្មេងនិងជោគជ័យរបស់គាត់នៅមុនពេលដែលជីវិតរបស់គាត់បានប្រែប្រួលកន្លាចៈនៅថ្ងៃរៀបការរបស់គាត់ថ្ងៃដែលប្រធានាធិបតីអាមេរិកដែលគាត់គោរពកោតសរសើរនោះត្រូវឃាតកបបាញ់សម្លាប់ Il y a plusieurs passages en fait dans la pièce comme par exemple il y a l'assassinat de Kennedy មានកន្លែងជាច្រើនដែលតួអង្គនិយាយទម្លាក់កំហុសដាក់ខ្លួនឯងឧទាហរណ៍នៅថ្ងៃដែលប្រធានាធិបតីអាមេរិកលោកកេណេឌីត្រូវគេធ្វើឃាតតួអង្គវីរៈមានការភ្ញាក់ផ្អើលនិងនិយាយថាគឺជារឿងឈ្លោះនីលាបើសិនជាគេមិនរៀបការនៅថ្ងៃនោះក៏លោកប្រធានាធិបតីអាមេរិកមិនត្រូវគេធ្វើឃាតដែរមានឃ្លាមួយទៀតដែលតួអង្គវីរៈនិយាយទៅកាន់នារីអង់គ្លេសគេថាគេជាអ្នកនាំចម្រៃដល់កម្ពុជាកម្ពុជាដែលជាប្រទេសធំនិងអាចនាំចម្រៃមកឲ្
ងស្រុកគាត់គ្រាន់តែគ្របសាច់តូចមួយប៉ុណ្ណោះអ្វីដែលគួរចាប់អារម្មណ៍គឺថាបើទោះបីគាត់គ្រាន់តែជាគ្របសាច់ប៉ុន្តែសម្រាប់គាត់គឺដូចជាពាក្យបណ្ដាសាដែលធ្ងន់ធ្ងររហូតធ្វើឲ្យគាត់បន្ទោសទម្លាក់កំហុសលើខ្លួនឯងនោះបើទោះបីជារឿងដែលគាត់បង្កហេតុឡើងនោះតូចតាចមានទំហំមកប៉ុនល្អងទូលីក៏ដោយque minuscule au point d'être de la taille d'une poussière. Non, on n'a pas à être orgueilleux de n'être qu'un grain de sable. Et dans mon cas personnel, il empêche que j'en souffre. Mais que veux-tu si cette souffrance prend paradoxalement la forme de l'orgueil ? Je crois, ça c'est mon interprétation. Dame, comment...